Yeah.
เนียมอดมสัมปีรุ่งปรอลงลงพรุ่งเกลียตรงเมียนเปรียเนียมอดมสัมปีรุ่งสองเปรียคุณตรงเงื่อนคงบางเชียนั่งเกียร์อยสองเปรียคุณตรงเงื่อนคงบางเชียนั่งเกียร์ตายบางเกียร์คุณเปรียวไปจมหอควายมหาสันตร
ដ៏មានសេរីល្អទ្រង់នឹងយាងចូលមកអោទ្វារដ៏អង្កោអើយចូលបើចំហចុងព្រះមហាសន្ត្រាដ៏មានសេរីល្អដែលទ្រង់នឹងយាងចូលមកអំណាចទ្រង់លើទាំងអង្គមហាសន្ត្រាដ៏មានសេរីល្អដែលទ្រង់នឹងយាងចូលមកអំណាចទ្រង់លើទាំងអង្គជាអ្នកចំបាំងឈាងពួកខ្មាំងហើយជួយរំដំអង្គអ្នកដែលរងទួងឲ្យរួចដោយរឹងពួស្នែងបីបាយ៉ាងអស្ចារ្យសន្ត្រាដ៏មានសេរីល្អដែលទ្រង់នឹងយាងចូលមកទ្រង់តើទ្រង់ជាអង្គណាព្រះមហាសន្ត្រាដ៏មានសេរីល្អដែលទ្រង់នឹងយាងចូលមកទ្រង់តើទ្រង់ជាអង្គណាគឺព្រះជាបុត្រដែលមកពីព្រះវរបិតាយេហូវ៉ាដែលបង្កើតលោកីនេះជាអម្ចាស់មេត្រីអមនុស្សគ្រប់ពូជាសាទាំងឡាយអើយចូលកុំនៅធ្វើកន្តើយទួងក្មេងចាំងប្រុសឬស្រីអមនុស្សគ្រប់ពូជាសាទាំងឡាយអើយចូលកុំនៅធ្វើកន្តើយទួងក្មេងចាំងប្រុសឬស្រីចូលបើកទ្វារចិត្តថ្វាយទ្រង់យាងចូលមកកែឆ្នៃបំផ្លាំងជីវិតថ្មីរួមក្នុងសេរីល្អព្រះចូលបើកចំហចុងI'm not afraid to die.
Yeah.
ដោយ